ូមស្វាគមន៍មកកាន់ Cambodia Flash News សេដ្ឋកិច្ចលោក Masasugu Asakawa ប្រធានធនាគារអភិវឌ្ឍន៍ Asia ADB បានបដិញ្ញាពង្រឹងភាពជាដៃគូជាមួយកម្ពុជាឲ្យកាន់តែស៊ីជម្រៅឡើងថែមទៀតតាមរយៈការផ្តល់ជំនួយការជួយគៀងគរថវិកាការគៀងគរអ្នកវិនិយោគនិងគៀងគរបច្ចេកវិទ្យាដើម្បីជួយកម្ពុជាឲ្យក្លាយជាប្រទេសមានចំណូលមធ្យមកម្រិតខ្ពស់នៅឆ្នាំ2030និងប្រទេសអភិវឌ្ឍន៍នៅឆ្នាំ2050ព្រមទាំងជួយកម្ពុជាក្នុងការអភិវឌ្ឍបៃតងលោកអាសាហ្កាវ៉ាបបដញ្ញាបែបនេះនៅក្នុងជំនួបពិភាក្សាការងារជាមួយសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីកម្ពុជានៅប្រលប់ថ្ងៃទី11ខែវិច្ឆិកាឆ្នាំ2022នៅសន្តិការសុខារាជធានីភ្នំពេញគណៈរុកលោកអញ្ជើញមកចូលរួមវេទិកាកិច្ចសន្ទនាអាស៊ានជាសកលលើកទី2នៅកម្ពុជាការឆ្លើយតបសម្ដេចតេជោបានថ្លែងអំណរគុណចំពោះលោក Masasugu Asagawa ដែលបានទទួលការអញ្ជើញរបស់សម្ដេចមកចូលរួមចែករំលែកធៀបចូលក្នុងវេទិកាកិច្ចសន្ទនាអាស៊ានជាសកលហើយក៏បានថ្លែងអំណរគុណ ADB ផងដែរដែលបានគាំទ្រកម្ពុជាធ្វើឲ្យកម្ពុជាទទួលបានការអភិវឌ្ឍយ៉ាងឆាប់រហ័សនិងជួយកម្ពុជារួចផុតពីការរាតត្បាតនៃជំងឺ COVID-19សម្ដេចតេជោបានមានប្រសាសន៍ថា ADB គឺជាដៃគូដ៏ល្អហើយគម្រោងជាមួយ ADB តែងតែទទួលបានជោគជ័យក្នុងជំនួបពិភាក្សាការងារជាមួយសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានៅរុស្ស៊ីថ្ងៃទី11ខែវិច្ឆិកាឆ្នាំ2022ប្រធានាធិបតីកូរ៉េខាងត្បូងលោកយុនសុកយុលបានសន្យាបង្កើនជំនួយទ្វេដងនិងជំរុញការវិនិយោគឲ្យកាន់តែច្រើនឡើងមកកាន់ប្រទេសកម្ពុជាលោកប្រធានាធិបតីក៏បានសម្ដែងការពេញចិត្តចំពោះកិច្ចសហប្រតិបត្តិការទ្វេភាគីជាពិសេសលើវិស័យពាណិជ្ជកម្មវិនិយោគទំនាក់ទំនងរវាងរដ្ឋាភិបាលនិងរដ្ឋាភិបាលវិស័យឯកជននិងឯកជនព្រមទាំងប្រជាជននិងប្រជាជនលោកប្រធានាធិបតីកូរ៉េខាងត្បូងបានកត់សម្គាល់ថាក្នុងទំនាក់ទំនងរយៈពេលត្រឹមតែ25ឆ្នាំទំហំពាណិជ្ជកម្មរវាងប្រទេសទាំងពីរបានកើនឡើងជាង 20%ឆ្លលកាអរិយចម្រើនផ្នែកពាណិជ្ជកម្មនេះកូរ៉េចាត់ទុកការអភិវឌ្ឍប្រកបដោយចីរភាពរបស់កម្ពុជាជាការងារដ៏អតិភិបមួយលោកប្រធានាធិបតីបានលើកឡើងថាចំនួនរបស់ប្រទេសកូរ៉េមកកាន់កម្ពុជាត្រូវបានបង្កើនឡើងទ្វេដងសម្រាប់ជួយដល់ការអភិវឌ្ឍនៅកម្ពុជាហើយកូរ៉េនឹងជំរុញការវិនិយោគមកកាន់កម្ពុជាឲ្យកាន់តែច្រើនឡើងដើម្បីពង្រឹងកិច្ចសហប្រតិបត្តិការនិងទំនាក់ទំនងរវាងប្រទេសទាំងពីរបន្ថែមទៀតជាពិសេសក្តាប់យកឱកាសពីកិច្ចព្រមព្រៀងពាណិជ្ជកម្មនិងការមិនយកពន្ធរវាងប្រទេសទាំងពីរភាគីកម្ពុជានិងហ្វីលីពីនបានឯកភាពគ្នាក្នុងការជំរុញការធ្វើពាណិជ្ជកម្មអង្គរឲ្យកាន់តែឆាប់រហ័សទាំងក្នុងក្របខ័ណ្ឌរដ្ឋនិងរដ្ឋឯកជននិងឯកជនការឯកភាពគ្នានេះធ្វើឡើងរវាងក្រុមហ៊ុន Green Credit របស់ក្រសួងពាណិជ្ជកម្មនិងសហព័ន្ធស្រុកអង្គរកម្ពុជាជាមួយនឹងសាជីវកម្មជំនួញអន្តរជាតិ Philippine International Trading Corporation PITC ដែលជាស្ថាប័នរដ្ឋរបស់ប្រទេសហ្វីលីពីនក្នុងការចាត់ចែងលើការនាំចូលនិងចែកចាយនៅក្នុងប្រទេសហ្វីលីពីនកិច្ចប្រជុំពិភាក្សានេះភាគីកម្ពុជាដឹកនាំដោយលោកច័ន្ទសុកទីប្រតិភូអរិយរដ្ឋាភិបាលទទួលបន្ទុកជាប្រធានអគ្គនាយកក្រុមហ៊ុន Green Credit និងភាគីខាងប្រទេសហ្វីលីពីនដឹកនាំដោយលោកស្រីអេមីលីសាប៉ារិឈុំជាប្រធានអគ្គនាយកសាជីវកម្ម PITC នៅក្នុងកិច្ចប្រជុំភាគីទាំងពីរបានធ្វើការពិភាក្សាអំពីលទ្ធភាពនិងយន្តការលើការដឹកជញ្ជូនភស្តុភារកម្មនិងស្តង់ដារអង្គរដែលភាគីប្រទេសហ្វីលីពីនមានតម្រូវការជារួមសម្រាប់កម្ពុជាគឺត្រៀមខ្លួនរួចជាស្រេចក្នុងដំណើរការពាណិជ្ជកម្មជាមួយប្រទេសហ្វីលីពីននៅក្នុងអំឡុងកិច្ចប្រជុំកំពូលអាស៊ានលើកទី40និងលើកទី41កាលពីថ្ងៃទី11ខែវិច្ឆិកាកម្ពុជាបានបង្ហាញមេដឹកនាំអាស៊ាននៅគម្រោងសាងសង់មជ្ឈមណ្ឌលភស្តុភារកម្ម
ពហុបំណងដ៏ធំមួយនៅក្នុងប្រទេសកម្ពុជាដែលមានទុនវិនិយោគជាង200លានដុល្លារអាមេរិកមជ្ឈមណ្ឌលផលិតកម្មពហុបំណង PPLC នឹងក្លាយជាកន្លែងតបភ្ជាប់សំខាន់សម្រាប់ការធ្វើពាណិជ្ជកម្មនៅក្នុងតំបន់ហើយអាចជួយពង្រឹងប្រទេសកម្ពុជាឲ្យក្លាយជាមជ្ឈមណ្ឌលផលិតកម្មដ៏សំខាន់ផងដែរពិធីបើកបង្ហាញគម្រោងសាងសង់មជ្ឈមណ្ឌលគម្រោងមជ្ឈមណ្ឌលផលិតកម្មពហុបំណងភ្នំពេញ Logistic Complex ត្រូវបានធ្វើឡើងក្រោមអធិបតីភាពលោកអគ្គបណ្ឌិតសភិចាអ៊ំពមនីរតឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុនិងលោកស៊ុនចន្ទថុលទេសរដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងសាធារណការនិងដឹកជញ្ជូននិងលោកបណ្ឌិតវិវិនបាឡាគ្រីស្ណាន់រដ្ឋមន្ត្រីក្រសួងកាបរទេសសិង្ហបុរីមជ្ឈមណ្ឌលភស្តុភារកម្មពហុបំណងភ្នំពេញនេះត្រូវបានវិនិយោគសាងសង់ដោយក្រុមហ៊ុន YCA Group ដែលជាក្រុមហ៊ុន Logistic និងខ្សែច្រវាក់ផ្គត់ផ្គង់ដ៏ធំមួយនៅអាស៊ីមជ្ឈមណ្ឌលភស្តុភារកម្មពហុបំណង PPLC នឹងក្លាយជាគម្រោង Logistic ប្រកបដោយនិរន្តរភាពដ៏ល្អមួយនៅក្នុងតំបន់អាស៊ានការនាំចេញម្រេចកម្ពុជាដែលជាផលិតផលសម្គាល់ភូមិសាស្ត្រ GI ទៅកាន់ទីផ្សារអន្តរជាតិនៅក្នុងឆ្នាំនេះបានធ្លាក់ចុះគួរឲ្យកត់សម្គាល់ដោយសារតែវិបត្តិសង្គ្រាមរវាងរុស្ស៊ីនិងអ៊ុយក្រែនដែលធ្វើឲ្យទីផ្សារម្រេចកម្ពុជានៅឆ្នាំនេះមានភាពចង្អៀតខណៈទីផ្សារក្នុងស្រុកសម្រាប់ភ្ញៀវទេសចរមិនទាន់ប្រសើរឡើងវិញនេះបតាមលោកងួនឡៃប្រធានសមាគមលើកកម្ពស់ម្រេចកម្ពុជាលោកងួនឡៃបានដឹងដែរថាក្នុងរយៈពេល9ខែឆ្នាំ2022នេះការនាំចេញម្រេចកម្ពុជាសម្រាប់បានជាង57តោនប៉ុណ្ណោះធ្លាក់ចុះចិត្តពាក់កណ្ដាលបើធៀបកាលពីឆ្នាំមុនដែលបាននាំចេញប្រមាណជាង100តោនការនាំចេញធ្លាក់ចុះគឺដោយសារឥទ្ធិពលសង្គ្រាមរវាងរុស្ស៊ីនិងអ៊ុយក្រែននិងការធ្លាក់ចុះនៃប្រាក់អឺរ៉ូដែលធ្វើឲ្យក្រុមហ៊ុននាំចេញរងការខាតបង់បណ្ដាលឲ្យក្រុមហ៊ុនពង្រីកការទិញពីកសិករយោងតាមរបាយការណ៍របស់សមាគមម្រេចកម្ពុជាក្នុងរយៈពេល9ខែនេះកម្ពុជាបាននាំចេញម្រេចកម្ពុជាទៅទីផ្សារសំខាន់រួមមានបារាំងចំនួនជាង 33,000 គីឡូក្រាមកាណាដា 1,253 គីឡូក្រាមអង់គ្លេសជាង900គីឡូក្រាមអាមេរិក483គីឡូក្រាមអាល្លឺម៉ង់ជាង 11,000 គីឡូក្រាមជប៉ុន405គីឡូក្រាមកូរ៉េ840គីឡូក្រាមឆែកជាង7,000គីឡូក្រាមសិង្ហបុរី50គីឡូក្រាមស្វីស290គីឡូក្រាមសុយអែត395គីឡូក្រាមតៃវ៉ាន់15គីឡូក្រាមកាហ្សាក់ស្ថានជាង22គីឡូក្រាមនិងហូឡង់110គីឡូក្រាមអរគុណសម្រាប់ការតាមដាន Cambodia Flash News សេដ្ឋកិច្ចសាន់នីឡូជីស្ទីកផ្តល់ជូនសេវាកម្មនាំចេញនាំចូលនិងដឹកទំនិញគ្រប់ប្រភេទ USRV ផ្តល់ប្រឹក្សាយោបល់អាជីវកម្មផ្នែកពន្ធដារគណនេយ្យនិងហិរញ្ញវត្ថុ